ថ្ងៃនេះដែរយើងមានកង្កែបស្រូវប្រហែលជា5ខាំកន្លះគីឡូអីហ្នឹងណាបងប្អូនហើយចង់ដឹងថាខ្ញុំយកទៅធ្វើម្ហូបអីមកមកតាមដានទស្សនាវីដេអូនេះទាំងអស់គ្នាហើយនេះយើងចាប់ផ្ដើមបេះស្លឹកអំពិលត្រួយអំពិលហ្នឹងមកបន្ទាប់ពីយើងបេះហើយហើយយើងចាប់ផ្ដើមមកហាន់ស្លឹកគ្រៃដើម្បីធ្វើការបុកគ្រឿងព្រោះអីគ្រឿងទិញគេគឺវាអត់សូវឆ្ងាញ់ដូចគ្រឿងដែលយើងបុកខ្លួនឯងឯងបុកខ្លួនឯងវាមានជាតិជាង ហើយនេះចុងភៅយើងកំពុងតែបុកគ្រឿងហើយសម្រាប់កង្កែបយើងដែរគឺយើងត្រូវចិញ្ច្រាំវាឲ្យរៀងម៉ត់ហើយបើបងប្អូនចង់ដឹងថាខ្ញុំធ្វើម្ហូបអីអីអាចតាមដានទាំងអស់គ្នាហើយមុននឹងស្លយើងចាប់ដើមឆាគ្រឿងឆាអីដើម្បីឲ្យវាឈ្ងុយមានតែឈ្ងុយហើយបន្ទាប់ពីឈ្ងុយហើយក៏យើងដាក់សាច់កង្កែបដែលយើងច្រាំហើយមកចូលឆាជាមួយនឹង គ្រឿងដែលយើងលីងឲ្យវាឈ្ងុយនឹងមកពុកម៉ែបងប្អូនបន្ទាប់តែវាយើងចាប់ផ្ដើមលីងអីហើយអីហើយវាទុកឲ្យវារៀងលក្ខណៈថាស្ងួតហើយឆ្អិនសាច់កង្កែបដែលយើងច្រាំយើងលាយជាមួយនឹងហើយយើងក៏ដាក់ទឹកវាមកងាស់មកហើយសម្លនេះគឺជាសម្លម្ជូរគ្រឿងសាច់កង្កែប ហើយមុខម្ហូបនេះបើសិនជាអ្នកនៅតាមទីក្រុងអីគេប្រហែលជាមិនសូវស្គាល់មកទេតែបន្ថាតាមស្រុកស្រែចម្ការគឺលក្ខណៈថាសាមញ្ញសាមញ្ញទៅហើយបងប្អូនហើយឥឡូវសឡយើងគឺឆ្អិនហើយយើងដាក់បងស្លឹកអំពិលដែលយើងបេះពីដើមវីដេអូនឹងមកដាក់មកបងប្អូនហើយបន្ទាប់ពីយើងដាក់ហើយក៏យើងចាប់ផ្ដើមបងម្រះព្រៅម្រះអីចូលមកហើយអឺវាអត់មានអីច្រើនទេ ខុសពីឆាគ្រឿងអីទេគ្រាន់តែនេះយើងមានអឺម្ជូរហើយនឹងអឺទឹកដាក់ឲ្យរាងប៉ែកប៉ែកឥឡូវឆ្អិនហើយយើងមកភ្លក់ទាំងអស់គ្នា ជាតិមកជូរជូរហើយយើងអឺឆាគ្រឿងណាមានបានម្ទេសមកម្ទេសខ្ចីខ្ចីទៀតណាអ្នកចូលចិត្តម្ទេសណាដាក់មកអេមមក